Dung chấm là tập hợp vừa tay lượt tỷ pi robot sầm đặt sọc khèn nâng sa hạ cà rầy. Cầu cá vừa tay chỉ lượt tỷ pi robot sầm đặt cầu là hòm sọc khèn. Opaniu robot mặt trời nâng chỉ robot mặt trời cầu xuống một hạt tí. Hơi nâng cồng cầu xa nâng mặt trời sầm khăn chỉ tràn tiết. Ban bằng hàng là tập hợp thế. À vậy chúng mình nên chúng ngứa covid đập làm buồn. Lộc ní u đom xin nay kêu support. Nẹn nằm pi cầu xuống một hạt tí. Ban thay nơi bậc ngày tỷ đắp khai thanh u chăn pi pon mập hơi ní thế. Ba tam cá bên chế robot cầu xuống sọc hạt pi ba. បានឲ្យដឹងថាសម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្រុមគ្រួសាររបស់សម្តេចហើយកងការពារព្រមទាំងមន្ត្រីសំខាន់ៗទាំងអស់ដែលបានធ្វើតេស្តជំងឺកូវីដ-19ឆ្លើកទី2គឺទទួលបានលទ្ធផលល្អប្រសើរហើយអវជ្ជមានទាំងអស់ទោះបីជាយ៉ាងនេះក្តីសម្តេចក្រឡាហោមនិងមន្ត្រីដែលមានការពាក់ព័ន្ធនិងនៅតែបន្តធ្វើចត្តាឡីស័កហើយអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលបន្តទៀត លោកនីឧត្តមសេនីយ៍ខៀវសុផាត់បានបន្ថែមថាមកឈឺក្បាលអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សបូដេនមិចបំបត្តិឈឺក្បាលពលពលពលបូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់ សម្តេចក្រឡាហោបានអំពាវនាវដល់ជនរួមជាតិព្រមទាំងថ្នាក់ដឹកនាំមន្ត្រីរាជការស៊ីវិលនគរបាលជាតិនៃក្រសួងមហាផ្ទៃត្រូវតែបន្តអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនដើម្បីជៀសវាងនៃការឆ្លងជំងឺដល់ការសាហាវនេះ